បាទសូមគោរពនឹងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនដែលនិយមតាមដាននៅឆ្នេរគីថាខ្មែរបុរាណបាទថ្ងៃនេះផ្នែកឆ្នេរគីថាខ្មែរបុរាណបានពំនាំយកបាល័យកាពីស្រូវបាទមិនថាពុកម៉ែបងប្អូននៅក្នុងប្រទេសក្តីឬក៏នៅក្រៅប្រទេសក្តីក៏អាចសរសើររៀនសូត្រនៅបាល័យកាពីស្រូវនេះបាទដែលណាពុកម៉ែបងប្អូនបាទសម្រាប់តែពុកម៉ែបងប្អូនអ្នកគាត់មានស្រូវបាទទោះយើងមិនធ្វើអីគេក៏គេធ្វើឲ្យយើងដែរណាពុកម៉ែបងប្អូនយើងម
មែនបងបាទឧទាហរណ៍បងប្អូនសូត្រការពារចងវាបាទចងការពារសត្រូវហើយយើងស្រាយវិញយើងត្រូវតែស្រាយវិញបើមិនស្រាយទេក្រៃលូថ្ងៃក្រោយគឺបាទមិនពូកែស័ក្តិសិទ្ធបាទឧទាហរណ៍ដល់បងប្អូនដែលសត្រូវចង់ប៉ុនប៉ងជីវិតយើងយើងសូត្របាលីនេះការពារទៅព្រោះយើងការពារខ្លួនរួចរាល់ឬក៏ដល់ផ្ទះយើងមានសុវត្ថិភាពហើយយើងសូត្រស្រាយវិញមកឲ្យបងប្អូនចំទៅគឺដឹងតនីណាបងប្អូនគឺបាលីមួយនោះគឺពូកែស័ក្តិសិទ្ធណាហើយខ្ញុំមិនអាចបង្ខំផ្ដល់ពុកម៉ែបងប្អូនជឿមិនជឿគឺអាស្រ័យលើពុកម៉ែបងប្អូនណាមិនអាចបង្ខំពុកម៉ែបងប្អូនមកជឿបានទេបើពុកម៉ែបងប្អូនខ្លះជឿក៏មានសិទ្ធិភាពតាមនឹងបើពុកម៉ែបងប្អូនខ្លះមិនជឿក៏អត់មានសិទ្ធិភាពតាមនឹងចឹងទៅហ្នឹងគឺអាស្រ័យលើខ្លួនយើងទេណាពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនខ្លះធ្វើទាំងមិនជឿចិត្តគឺធ្វើយ៉ាងដល់ងាប់ទៀតគឺក៏អត់មានសិទ្ធិភាពដែរចឹងណាពុកម៉ែបងប្អូនតែសម្រាប់តែពុកម៉ែបងប្អូនណាដែលគាត់បាត់ជឿបីយំលឺលើគិថាខ្មែរបុរាណបាទគឺបាលីមិនថាបាលីមិនថាគិថាអ្វីឡើយគឺសិតតែគិថាខ្មែរបុរាណរបស់យើងណាពុកម៉ែបងប្អូនយើងជឿក៏ពូកែស័ក្តិសិទ្ធតាមនឹងអញ្ចឹងទៅពុកម៉ែបងប្អូនខ្លាំងជឿក៏អត់ទៅខ្ញុំមិនអាចបង្ខំបានទេហើយពុកម៉ែបងប្អូនសង្ឃឹមតែពុកម៉ែបងប្អូនជួយតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់នឹងដឹងពីសិទ្ធិភាពវាណាពុកម៉ែបងប្អូនមានបាលីស្រាយនិងបាលីចងអញ្ចឹងពុកម៉ែបងប្អូនសូត្រនៅបាលីទាំងអស់នឹងហើយយើងទោះយើងមិនមានសត្រូវច្រើនឬក៏អត់ក្តោយមានក្តោយអត់ក្តោយគឺយើងសូត្រទៅដើម្បីការពារខ្លួនទៅថ្ងៃមុខព្រោះយើងមើលមិនឃើញទេមិនដឹងថាអ្នកណាដែលគេស្រឡាញ់យើងមិនដឹងថាអ្នកណាដែលស្អប់យើងទេវាខ្លះយើងដើរសុកសុកឬក៏ជីមតោសុកសុកគេមកចង់សម្លាប់យើងឬក៏ចង់ប្លន់ដើម្បីម៉ូតូយើងហើយផ្សេងផ្សេងទៀតទាំងទៅសំខាន់អត់តែយប់ជ្រៅគឺយើងអត់សូវមានសុវត្ថិភាពទេណាបងប្អូនមិនថាទីកន្លែងណាស្រុកណាខេត្តណាទេគឺអត់មានសុវត្ថិភាពទេសម្រាប់ថាតែមានជនពាលជនអីយ៉ាងទៅច្រើនណាស់ចឹងហើយពុកម៉ែបងប្អូនត្រូវតែពិចារណាខ្លួនទៅត្រូវយើងទោះយើងអត់ធ្វើអីគេក៏គេធ្វើឲ្យយើងដែរយើងមានបាលីស្រាយនិងបាលីចងបាទតោះឥឡូវកុំថាពីវេលាដល់ពុកម៉ែបងប្អូនទៅទាំងរងចាំយូរយើងសូត្រនៅបាលីការពារសត្រូវដូចតទៅបាទពុកម៉ែបងប្អូនបាលីការពារសត្រូវបាទនេះគេថាចងនិងគេថាស្រាយណាពុកម៉ែបងប្អូនមាន2ប្រភេទគេថាស្រាយគឺមូលីគឺស្រាយស្រាយចំណងបាទហើយយើងសូត្រមន្តគាថាឬអត់ទៅណាបងប្អូនបាទអេតិមូលីអេតិមូលីហ្នឹងគឺគាថាចងមកបងប្អូនយើងសូត្រ3ចប់សូត្រ3ចប់ហ្នឹងគឺសត្រូវយើងការពារសត្រូវយើងបានហើយមិនថាគ្នាគេតិចឬក៏ច្រើនទេណាបងប្អូនបាទអេតិមូលីអេតិមូលីអេតិមូលីបាទគាថាស្រាយវិញគឺសូត្រ3ចប់ដូចគ្នាណាបងប្អូនបាទអេតិមូលីអេតិមូលីបាទគឺខុសគ្នាតាលីឬក៏លីទេបាទលីនឹងគឺចងបាទលៀងគឺចាក់គឺស្រាយណាបងប្អូនណាបាទគឺបងប្អូនយល់ទាំងអស់គ្នាណាអេតិមូលីអេតិមូលីចងវិញគឺអេតិមូលីអេតិមូលីស្រាយគឺអេតិមូលីអេតិមូលីសូត្រទៅគឺយើងសូត្រ3 3ចប់ចងគឺថាចង3ចប់គឺថាស្រាយគឺ3ចប់ដូចគ្នាដែរណាបងប្អូនបាទហើយស្គាល់តែពុកម៉ែបងប្អូននឹងយល់ណាពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនពេញចិត្តលើទៅនោះសូមគុំភ្លេចជួយចុច Like Subscribe បោះសញ្ញាដឹងនៅឆានែលគីថាខ្មែរបុរាណម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីឆានែលគីថាខ្មែរបុរាណជារៀងរាល់ថ្ងៃបាទហើយបើសិនជាពុកម៉ែបងប្អូនចង់មើលបាលីឬក៏គីថាអីផ្សេងផ្សេងទៀតសូមពុកម៉ែបងប្អូនបាទចូលឆែកមើលឆានែលគីថាខ្មែរបុរាណបាទនឹងមានបាលីគីថាអីផ្សេងផ្សេងឬក៏គីថាស្នៃបាលីស្នៃផ្សេងផ្សេងទៀតបាទបាទខ្ញុំបាទជំរាបលាណាពុកម៉ែបងហើយចាំយើងធ្វើវីដេអូក្រោយតបន្តទៀតបាទដើម្បីចែករំលែកទៅដល់ពុកម៉ែបងដែលគាត់មិនទាន់បានយល់មិនទាន់បានឃើញមិនទាន់បានដឹងមិនទាន់បានស្គាល់បាទយ៉ាងណាពុកម៉ែបងជំរាបលាបាយបាយជួបគ្នានៅវីដេអូក្រោយ